សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយចែកជូនបងប្អូនមើលកម្សាន្តពីការបំលែងម៉ូដសក់មួយដែលមើលហើយពិតជាទាក់ទាញខ្លាំងមើលសក់ដើមទៅធម្មតាធម្មតាប៉ុន្តែបន្ទាប់ពីឆ្លងកាត់ដៃជាងសក់ជំនាញលទ្ធផលចេញមកពិតជាស្អាតមិនធម្មតាមើលទៅការកាត់ fade គឺស្អាតនិងរលូនខ្លាំងណាស់ជាពិសេសការរៀបចំបន្ទាត់ជុំវិញត្រចៀកនិងកញ្ចឹងកគឺម៉ត់ចត់គ្រប់ជ្រុងជ្រោយហើយអ្វីដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍ជាងគេគឺរូបរាងទាំងមូលមើលទៅស្រស់សង្ហានិងទាន់សម័យជាងមុនខ្លាំងតាមមើលទៅជាងសក់រូបនេះពិតជាមានជំនាញខ្ពស់មែនទែនចុះអ្នកវិញ គិតថាលទ្ធផលចុងក្រោយនេះស្អាតកម្រិតណាដាក់ពិន្ទុពី1ដល់10នៅក្នុង comment មកមានការបំលែងម៉ូដសក់មួយដែលមើលហើយពិតជាទាក់ទាញខ្លាំងមើលសក់ដើមទៅធម្មតាធម្មតាប៉ុន្តែបន្ទាប់ពីឆ្លងកាត់ដៃជាងសក់ជំនាញលទ្ធផលចេញមកពិតជាស្អាតមិនធម្មតាមើលទៅការកាត់ fade គឺស្អាតនិងរលូនខ្លាំងណាស់ជាពិសេសការរៀបចំបន្ទាត់ជុំវិញត្រចៀកនិងកញ្ចឹងកគឺម៉ត់ចត់គ្រប់ជ្រុងជ្រោយហើយអ្វីដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍ជាងគេគឺរូបរាងទាំងមូលមើលទៅស្រស់សង្ហានិងទាន់សម័យជាងមុនខ្លាំងតាមមើលទៅជាងសក់រូបនេះពិតជាមានជំនាញខ្ពស់មែនទែនចុះអ្នកវិញ